សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីទុកឲ្យកូននៅមួយឡែកសិនទើបសមុទ្រលើកនេះភិនសុដាលីស្លៀកពាក់សាមញ្ញតែស្អាតចាមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ សម្រាប់រីករាយបាតុបីជាតារាស្រីរូបនេះមានកូនស្រីរួចក៏ពិតមែនតានាងនៅតែអាចដោះហើបានមិនចាញ់ការពីនៅក្រមុំឡើយអាចនិយាយបានថាភិនសូដាលីជាតារាស្រីដែលចូលចិត្តដើរលេងលំហែកាយច្រើនមិនថាក្នុងស្រុកឬក្រៅស្រុកតែខណៈមានជំងឺកូវីដ-19កំពុងតែរាតត្បាតនាងមិនអាចចេញទៅដើរក្រៅប្រទេសបាននាងក៏តែងតែទៅលេងសមុទ្រនិងបង្ហោះរូបភាពបង្អួតពីសម្រស់យ៉ាងស្រស់ស្អាតសម្រាប់អ្នកគាំទ្របានឃើញជានិច្ច ជាក់ស្ដែងថ្មីៗនេះតារាស្រីរូបនេះបានទៅលេងនៅឯកោះស្ដេចក្នុងខេត្តកោះកុងព្រមទាំងបានបង្ហោះរូបភាពថ្មីយ៉ាងស្រស់ស្រាយគួរឲ្យចាប់អារម្មណ៍ក្នុងនោះដែរបាតុបីជាលើកនេះភិនសូដាលីមិនបានស្លៀកពាក់សិចស៊ីហើយស្លៀកពាក់ត្រឹមចាសម្លៀកបំពាក់សាមញ្ញតែមើលទៅនាងនៅតែស្រស់ស្អាតអមជាមួយនឹងបរិយាកាសនៅមាត់សមុទ្រផងនោះកាន់តែធ្វើឲ្យនាងលេចធ្លោខ្លាំងជាងមុន ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចា៎សូមអរគុណសូមគោរពលា